ពីរឿងពិតការតស៊ូក្នុងឆាំងជីវិតផ្ញើជូនប្រិយមិត្តស្ដាប់ក្នុងពេលនឹងជាអ្នកកំផ្លែទឹកភ្នែកមានអង្អែងមានអ្នកណាដឹងរឿងក្រៅឆាំងលំបាំងខំប្រឹងមុនមានថ្ងៃនឹងជីវិតយ៉ាងណាមកដល់ដីក្រុងធ្វើការសំណងញើហូតដល់បាយក្លៀននំចំណីក៏មិនហ៊ានចាយសន្សំឲ្យម្ដាយដោះស្រាយបញ្ហាដីតិចកូនច្រើនស្រូវហូបមិនគ្រាន់ស្រែមួយហិចតាញើដូចឈាមរៀមច្បងគ្រួសារមិនដឹងថ្ងៃណាផុតកម្មវេរីរទុងរើសញ៉ាំកំផ្លែងដាក់ពាក្យម្នាក់ឯងសំដែងមុខនឹងកម្មការទឹកដោះម៉ែថ្លៃកូនមាននិស្ស័យជាប់ជាតារាម៉ែអបពេកហូរទឹកនេត្រាសង្ឃឹមគ្រួសាររួចពីក្រក្រីចំរៀងបទនេះលើកដៃសំពាំងបួងសួងជូនពរពុកម៉ែបងប្អូនសំណាងល្អមានអ្នកគាំទ្រទើបខ្ញុំបានល្បីសូមបាក់បេះដូងដាក់រូបខ្ញុំផងក្នុងដួងហារតីសូមទេវតារក្សាឆ្នាំថ្មីឲ្យខ្មែរប្រុសស្រីសុខសាន្តរៀងទុងរើសញ៉ាំកំផ្លែងដាក់ពាក្យម្នាក់ឯងសំដែងមុខនឹងកម្មការទឹកដោះម៉ែថ្លៃកូនមាននិស្ស័យជាប់ជាតារាម៉ែអបពេកហូរទឹកនេត្រាសង្ឃឹមគ្រួសាររួចពីក្រក្រីចំរៀងបទនេះលើកដៃសំពាំងបួងសួងជូនពរពុកម៉ែបងប្អូនសំណាងល្អមានអ្នកគាំទ្រទើបខ្ញុំបានល្បីសូមបាក់បេះដូងដាក់រូបខ្ញុំផងក្នុងដួងហារតីសូមទេវតារក្សាឆ្នាំថ្មីឲ្យខ្មែរប្រុសស្រីសុខសាន្តរៀង